សកុនរអូនអូនមិនគួរយល់ខុសដូច្នេះទេណាដឹងទេយើងទាំងពីរនាក់កំពុងតែធ្លាក់ក្នុងមហន្តរាយបងតាមរកអូនស្ទើរតែស្លាប់តែបងមកវិញផ្លូវចូលបន្ទប់របស់ខန္តារាបងក៏បានអើយយកស្នេហានេះជាឡាប់ឡែបាំងមុខដើម្បីកុំឲ្យខណ្ឌរាស្រែកហៅបិតារបស់នាងមកសម្លាប់យើងមិនទាន់បានចេញបន្ទប់ពីពនាងផងស្រាប់តែបិតារបស់នាងមកទាន់កញ្ចាក់បងនឹងក្បិតទឹកនេះសកុនរអូនអូនមិនគួរចិត្តដាច់ដូច្នេះទេបងមិនមែនជាអ្នកបន្លំហើយបងមិនមែនក្បត់ចិត្តអូនការពិតរឿងនេះវាកើតឡើងដោយចៃដន្យជាបាបកម្មរបស់ខណ្ឌរាទេហើយម្យ៉ាងទៀតបងមិនបានគិតរឿងនេះទុកជាមុនតែបងតាមរកអូននឹងព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ស្វាមីព្រះស្វាមីបរិទានទៅឲ្យខ្ញុំម្ចាស់ផងក្រាបទូលខ្ញុំម្ចាស់យល់ខុសដូច្នេះព្រះស្វាមីខ្ញុំម្ចាស់មិននឹកព្រះអង្គម្ចាស់សូមព្រះអង្គបរិទានទៅឲ្យខ្ញុំម្ចាស់ខ្ញុំម្ចាស់បានជ្រុលខ្លួនពោះដោយការគួមកប់សូមឲ្យព្រះអង្គម្ចាស់ប្រទានទោសឲ្យខ្ញុំម្ចាស់កុំឲ្យយកគុកមិនបាច់និយាយច្រើនណាថ្ងៃនេះបានដឹងហេតុផលឲ្យថ្ងៃស្អែកបងមកសួរអូនលើកក្រោយផុតហេសកលរស់អូនមេត្តាដល់បងផងហើយអភ័យទោសឲ្យខណ្ឌរាផងនឹងទេនាងបានជួយជីវិតបងនេះជារឿងចាំបាច់មិនបាច់និយាយច្រើនយកដាក់ខាងទៅមកឡើយទៅហេស្វាមីស្វាមីគាត់ទៅលឿនស្អែកនេះបងមកសួរអូនឯងជាលើកក្រោយបំផុតព្រះអង្គម្ចាស់លោកតាលោកតាជាទីគោរពរបស់ចៅចៅមានរឿងអីបានជាផ្ទះសាបករណាលោកតាយប់មិញចៅសុបិនមិនល្អអូសុបិនមិនល្អហ៎ចុះសិនអឺចាំតាមើលមើលចៅវងមកចូលចិត្តតាមករណាលោកតាតាបាលោកតាសូមលោកតាជួយពិចារណាចៅសុបិនឃើញសវណ្ណគ្រុឌមកចាប់ចៅយកត្រឡប់ទៅវិញត្រូវតែចៅបានខំបំរើនៅនាលវាក៏បានចាក់ចំបេះដូងរបស់ចៅចៅភ័យខ្លាំងណាស់គប់ញាក់ឡើងពីដេករត់មកទូលោកតាអូសុបិនរបស់ចៅចម្លែកណាស់ចាំតាចូលឈានមើលសិនសុបិនរបស់ចៅមានគ្រោះថ្នាក់ដល់អាយុជីវិតព្រះស្វាមីរបស់ចៅស្វាមីខ្ញុំម្ចាស់មានគ្រោះថ្នាក់ឬលោកតាតែមិនអីទេណោះតើមានវិធីឲ្យចៅទៅជួយព្រះស្វាមីរបស់ចៅឲ្យបានផុតគ្រោះថ្នាក់តែចៅត្រូវដឹងថាកំបិតទឹករបស់បិតារបស់ចៅដែលចាក់ជាប់នៅលើស្វាមីរបស់នាងនៅពេលថ្ងៃស្អែកថ្ងៃត្រង់ថ្ងៃរះខ្ពស់ហើយនឹងស្លាប់ណាតោះមានវិធីអ្វីជួយស្វាមីរបស់ខ្ញុំករណាបានលោកតាមាននេះជាថ្នាំទឹកយកថ្នាំនេះទៅលាយជាមួយទឹកអម្រឹតហើយលាបនៅមុខកំបិតទឹកនោះកំបិតនឹងអស់ឫទ្ធាអានុភាពជាបានសះស្បើយយកទៅហើយចៅបញ្ញាប់ធ្វើដំណើរទៅជាមួយនន្ទមេឃលោកតាទឹកអម្រឹតមិនងាយទៅយកបានទេនៅក្រុងមកខេទៅចូលទៅយកយ៉ាងម៉េចនឹងបានមិនអីទេចៅតានឹងមានវិធីជួយចៅបានហេអូយលោកតាហេឃើញទេអាវនេះអាចនឹងពុះពីកណ្ដាលមហាអគីឆេះឆាបសំបីតែសត្វសាហាវក៏មិនអាចធ្វើអន្តរាយដល់អាយុជីវិតចៅបានដូច្នេះចៅត្រូវទៅជាមួយនន្ទមេឃឆ្ពោះទៅកាន់ទឹកពិបូរនន្ទមេឃឯងត្រូវនាំពនាងឆ្ពោះទៅរកបិតាពនាងណាឲ្យជួយស្វាមីផងករណានន្ទមេឃដាច់យើងក្រាបទូលតើយើងបញ្ញាទៅដើម្បីទៅតាមស្វាមីរបស់ខ្ញុំណាដាច់យើងប្រថាប់លើខ្នងទុំគុំក្រាបទូលបីសូមករណាលាលោកតាទៅយកចៅបានជោគជ័យ នេះទៅ ចំណែកអាពីរនាក់នេះ វានឹងនប់គ្នាចុកទៅនៅបាតសមុទ្រ ឲ្យសត្វចំណីស៊ីហើយ។ អូ មិនទៅសវណ្ណគ្រុឌ ករណលផ្លៃសេះ រឿងបុត្រីព្រះអង្គបានអនន្តមេឃសែតដើកវាដណ្ដើមយកទៅបាត់ ទូលបង្គំខំតស៊ូជាមួយវាស្ទើរតែមិនរស់ ហើយវាកាប់ត្រូវទុំគុំ វាដណ្ដើមយកកនាងបាត់ទៅ ទុំគុំបានកិច្ចយកតែខ្លួនរួចមក ព្រោះខ្លាចអេសីមនី ក្រាទូលសូមមនីជិនទោស។ អាសវណ្ណគ្រុឌកំសា គាត់តែប៉ុណ្ណឹងយកខ្លួនចង់រួច ចង់ឲ្យឃើញមុខអញ អញមិនចង់ឃើញមុខឯងទេ។ អេអើយ អាពីរនាក់នេះស្លាប់ ឆ្កយទៅនោះ ឆ្កអើយ មិនទៅ អមនុសាឯង កំតិចបុត្រីរបស់អញ កំបិតទឹកនេះនឹងដាច់ជីវិតឯង ឆ្កហើយឯថ្ងៃនេះមុខជានឹងស្លាប់មិនខានទេ។ ហើយម្យ៉ាងទៀត មិនទៅសកុនរស់សុកចិត្តធ្វើជាប្រពន្ធរបស់បង ចំណែកមីខណ្ឌរានេះ អញនឹងដាក់បណ្ដាសាឲ្យវាទៅជាពីងពីងចាំទឹកអមរិតរហូតអស់ជីវិត។ ហើយឆា អើអញចិត្តទាំងដៃ ខន្តិរា អូនសម្លាញ់របស់បង ហើយបាច់និយាយច្រើនណា ឥឡូវនេះចាត់ការយកអាពីរនាក់នេះបោះទៅឲ្យពេញពីងវាស៊ីជាចំណីអាហារ ឲ្យវាស្លាប់ទាំងនេះ។ អើអើឆ្កយ អូយ ហេ អាពីរនាក់ឯងនឹងទៅជាចំណីអាហាររបស់សត្វពីងពីងថ្ងៃនេះ យកវាឲ្យចំណីអាហារពីងពីងស៊ី ឲ្យវាមានអជារស់ ធ្វើឆ្ងាញ់វាបន្តិចហ៎ ហើយចាត់ការហើយ អាចឆ្កយ អើយ ដូចជាម្ចាស់ជួយមកទៅ ឆ្កយ ហើយឆ្កយមានពូវាមកវិញ ចាត់ការតស៊ូជាមួយមក កុំឲ្យវារត់រួចម្នាក់។